ាក់ធ្វើគេឲ្យតែដឹងថាជាកន្លែងគឺបរិស័ទឬក៏ពាក់ព័ន្ធមកគឺបរិស័ទខ្ញុំអត់ចង់បើសម្រាប់ជីវិតជាគឺបរិស័ទរបស់ខ្ញុំខ្ញុំទទួលស្គាល់ថាក្រុមគ្រួសារខ្ញុំគាត់មិនមែនជាគឺបរិស័ទទេគាត់មិនមែនជាអ្នកដែលជឿដល់ព្រះអង្គទេប៉ុន្តែគាត់មិនមែនជាបុគ្គលដែលបៀតបៀនខ្ញុំឬក៏ធ្វើឲ្យខ្ញុំឃ្លាតចេញពីព្រះអង្គទេប៉ុន្តែគាត់ក៏ជាម្នាក់បែរជាជំរុញទឹកចិត្តខ្ញុំក៏ដូចជាលើកទឹកចិត្តខ្ញុំក្នុងការដែលខ្ញុំបន្តធ្វើកិច្ចការដែលជាការត្រឹមត្រូវព្រះវិសាយើងជាគ្រឹះបរិស័ទប៉ុន្តែតកតងនឹងការគោរពម្ដាយឪពុកការជួយបងប្អូនខ្ញុំនៅតែបន្តធ្វើអញ្ចឹងតាមរយៈកិច្ចការទាំងអស់ហ្នឹងទៅជាអ្វីមួយយ៉ាងដែលខ្ញុំអរគុណព្រះអង្គណាព្រះអង្គបានធ្វើឲ្យគ្រួសារខ្ញុំក៏អត់បៀតបៀនខ្ញុំតែគាត់បើកចិត្តក្នុងការដែលខ្ញុំយល់ស្របក្នុងការដែលខ្ញុំជឿប៉ុន្តែខ្ញុំចាំបានមានការបៀតបៀនមួយដែលកើតឡើងសម្រាប់ជីវិតរបស់ខ្ញុំហើយវាជារឿងមួយដែលខ្ញុំចងចាំប្រហែលរហូតដល់ថ្ងៃដែលខ្ញុំត្រឡប់ទៅជួបព្រះអង្គវិញមកទៅខ្ញុំចាំបានព្រោះនោះគឺវាពិតជាធ្វើឲ្យខ្ញុំនិយាយទៅខ្ញុំសឹងថាបោះបង់គ្រប់យ៉ាងអាចដល់ថ្នាក់ថាខ្ញុំចង់បញ្ចប់ខ្លួនឯងព្រោះពីព្រោះអ្នកដែលគាត់ធ្វើឲ្យខ្ញុំមានអារម្មណ៍បែបនេះគឺជាម្នាក់ដែលខ្ញុំគោរពហើយខ្ញុំនិយាយទៅខ្ញុំសរសើរពីខ្ញុំក៏រៀនបានច្រើនពីគាត់ពីតទៅនឹងការបម្រើការឆ្លាញ់ព្រះអង្គការទុកចិត្តព្រះអង្គខ្ញុំរៀនច្រើនពីគាត់ប៉ុន្តែនៅពេលមួយខ្ញុំបានទទួលនៅការចោតប្រកាន់ហើយការចោតប្រកាន់នោះគឺបុគ្គលដែលខ្ញុំគោរពហើយស្រឡាញ់គាត់គឺគាត់ជាអ្នកដែលគិតថាខ្ញុំជាអ្នកធ្វើទង្វើបែបហ្នឹងដែលខ្ញុំអត់បានធ្វើឯងហើយវាពិតជាធ្វើឲ្យខ្ញុំឈឺចាប់មែនណាស់ហើយខ្ញុំតែងតែសួរថាខ្ញុំអាចនឹងទៅនិយាយអីបានឬក៏ខ្ញុំត្រូវបកស្រាយអីបានហើយខ្ញុំត្រូវនិយាយបែបណាដើម្បីឲ្យគេការទាំងអស់ហ្នឹងគេជឿខ្ញុំបណ្ដែធិបពិតខ្ញុំគាត់នៅចង់ប្រាប់ថាគ្រប់យ៉ាងទាំងអស់ខ្ញុំអត់បានធ្វើអីដូចតែពាក្យដែលគាត់ចោទហើយខ្ញុំពិតជាមានអារម្មណ៍ថាហេតុអីក៏ជាគាត់បានន័យថាខ្ញុំគិតថាអស់លោកអ្នកបងប្អូនមកហើយជាឆ្ងល់ចឹងនិយាយថាធម្មតាអ្នកដែលធ្វើឲ្យយើងឈឺអត់អ្នកដតីណាអញ្ចឹងដោយសារតែអ្វីដែលខ្ញុំឲ្យគាត់ខ្ញុំជឿទុកចិត្តគាត់ខ្ញុំឲ្យតម្លៃគាត់អញ្ចឹងធិបពិតនៅពេលដែលខ្ញុំទទួលរឿងបែបហ្នឹងគឺខ្ញុំពិតជាពិបាកទទួលយកមែនតើអារម្មណ៍ដំបូងដែលខ្ញុំស្ដាប់ឮខ្ញុំអាចនិយាយបានថាខ្ញុំជឿចាប់ហើយខ្ញុំពិតជាអត់ចង់ចេញទៅជួបណាគេនិយាយទៅបើយើងនឹងពាក្យឲ្យខ្លីថាពេលហ្នឹងទើបខ្ញុំយល់អារម្មណ៍ថាហេតុអីអ្នកដែលមានមនុស្សដែលគាត់កាត់ខ្លីនៅពេលដែលខ្ញុំផិតនឹងសាមភាពបែបហ្នឹងទើបខ្ញុំយល់ថាហេតុអីមានមនុស្សដែលកាត់ខ្លីអញ្ចឹងខ្ញុំចង់លើកទឹកចិត្តអស់លោកអ្នកបងប្អូនតេកតងនឹងការបៀតបៀនតេកតងនឹងពាក្យសម្ដីដែលយើងនិយាយចេញមកក្នុងនាមជាគ្រឹះបរិស័ទក៏ដោយអ្នកដែលគាត់មិនមែនជាគ្រឹះបរិស័ទក៏ដោយជាពិសេសអ្នកដែលយើងរួមជំនឿជាមួយគ្នាអញ្ចឹងសូមប្រយ័ត្នតទៅនឹងការនិយាយស្ដីឬក៏យើងនិយាយអីមួយទៅកាន់អ្នកដតីសូមឲ្យយើងច្បាស់ហើយយើងគិតថាវាជារឿង 100% មិនមែនគ្រាន់ថាយើងគ្រាន់តែការគិតរបស់យើងហើយយើងនិយាយទៅប៉ុន្តែត្រូវចាំថាអ្នកដែលគាត់ទទួលយកនៅពាក្យសម្ដីរបស់យើងតើគាត់នឹងមានអារម្មណ៍បែបណាតើគាត់នឹងគិតបែបណាតើជីវិតរបស់គាត់នឹងទៅជាបែបណាក្រោយពេលដែលគាត់លើពាក្យសម្ដីទាំងអស់ហ្នឹងអញ្ចឹងសម្រាប់ខ្ញុំនៅក្នុងស្ថានភាពនោះខ្ញុំទទួលស្គាល់ខ្ញុំឡើងចង់ធ្វើអីទាំងអស់ព្រះហៀខ្ញុំឡើងចង់ទៅកិច្ចការដែលតកតងជាមួយនឹងគ្រឹះបរិស័ទគឺខ្ញុំឡើងចង់ពាក់ព័ន្ធខ្ញុំធិបពិតគឺខ្ញុំដាក់ពាក្យធ្វើគេឲ្យតែដឹងថាជាកន្លែងគ្រឹះបរិស័ទឬក៏ពាក់ព័ន្ធមកគ្រឹះបរិស័ទខ្ញុំអត់ចង់ដោយសារអីខ្ញុំគិតថាគ្រប់គ្នាគេដឹងរឿងខ្ញុំគ្រប់គ្នាមិនដឹងថាគេមើលមកឃើញខ្ញុំយ៉ាងម៉េចឬក៏អីអញ្ចឹងខ្ញុំគិតថាខ្ញុំគួរទុកចិត្តអីប្រសិនបើចា
អញ្ចឹងហ្នឹងហើយវាប៉ັດជាធ្វើឲ្យខ្ញុំជឿចាប់ពេលដែលខ្ញុំនិយាយរឿងដល់ហ្នឹងម្ដងទៀតខ្ញុំអាចចាវិខ្ញុំប្រហែលប៉ុណ្ណេះខ្ញុំបានអតិថានឲ្យខ្ញុំផ្ដាយទៅកាន់ត្រង់ហើយខ្ញុំអត់ទោសសម្រាប់កិច្ចការទាំងអស់ទោះបីខ្ញុំអត់ផ្លិចប៉ុន្តែខ្ញុំបានអត់ទោសសម្រាប់កិច្ចការទាំងអស់ហ្នឹងហើយខ្ញុំអរគុណត្រង់នៅក្នុងស្ថានភាពដែលខ្ញុំលំបាកនៅក្នុងស្ថានភាពដែលខ្ញុំគិតថាខ្ញុំអត់មានណាគេប៉ុន្តែរបៀបដែលព្រះអង្គផ្សះផ្សាជីវិតរបស់ខ្ញុំព្រះអង្គពិតជាល្អដែលខ្ញុំអត់គិតថាខ្ញុំនឹងមានឱកាសដែលខ្ញុំនឹងចែកចាយរឿងនេះទៅកាន់អស់លោកអ្នកបងប្អូនទេប្រសិនបើខ្ញុំអត់មានព្រះអង្គហើយប្រសិនបើព្រះអង្គអត់ធ្វើកិច្ចការទាំងអស់ហ្នឹងខ្ញុំគ្រាន់តែចាំពាក្យនៅពេលដែលរឿងហ្នឹងកើតឡើងជាមួយខ្ញុំចំណាយពាក្យទៅថាខ្ញុំអត់បានចេញទៅរកណាគេព្រោះការគិតរបស់ខ្ញុំគិតបាត់ហើយឯងថាមានណាគេជឿខ្ញុំគណៈខ្ញុំនឹងគេក៏គ្នាឆ្ងាយអត់មានណាគេមកជឿខ្ញុំអញ្ចឹងខ្ញុំត្រូវនិយាយអីគេមានតែខ្ញុំដកខ្លួនហើយខ្ញុំសង្ងំអញ្ចឹងចង់មានអ្នកជឿខ្ញុំឬក៏អត់អានឹងជារឿងរបស់គាត់បើគេជឿខ្ញុំគេមកសួរខ្ញុំអូខេខ្ញុំនឹងនិយាយតែប្រសិនបើអត់មានអ្នកសួរអញ្ចឹងរឿងហ្នឹងគឺវាទៅតាមអីដែលគេគិតតែប៉ុណ្ណេះព្រះអង្គយើងពិតជាល្អមេរៀននេះបាត់ពិសោធន៍ឲ្យខ្ញុំជួបវាធ្វើឲ្យខ្ញុំកាន់តែរឹងមាំជាមួយព្រះអង្គពេលមួយមានសម្លេងដែលមកប្រាប់ខ្ញុំថាតើខ្ញុំគួរតែបញ្ឈប់កិច្ចការដែលខ្ញុំកំពុងតែធ្វើដោយសារតែមនុស្សម្នាក់ហើយខ្ញុំត្រូវបោះបង់ព្រះអង្គចោលមែនចុះកិច្ចការទីច្រើនទៀតដែលព្រះអង្គធ្វើសម្រាប់ជីវិតរបស់ខ្ញុំសួរថាបើម្នាក់ហ្នឹងអត់ឲ្យតម្លៃខ្ញុំនៅមានមនុស្សផ្សេងទៀតនៅមានកិច្ចការផ្សេងទៀតដែលចាំទទួលខ្ញុំក៏សម្រាប់ចិត្តថាខ្ញុំអតិថានហើយខ្ញុំចាប់ផ្ដើមក្រកឡើងតែអារម្មណ៍ពេលហ្នឹងពិតជាអត់ស្រួលទេអស់លោកអ្នកបងប្អូនទាំងគ្នាព្រោះដោយសារយើងទៅទាំងដែលយើង feel ថាអ្នកជុំវិញខ្លួនយើងគេគិតយ៉ាងម៉េចមួយយើងណែខ្ញុំគាត់ប្រាប់ខ្លួនឯងថាខ្ញុំអត់មានឱកាសច្រើនក្នុងការបម្រើព្រះអង្គទេអញ្ចឹងអ្វីដែលខ្ញុំមាននៅពេលនេះខ្ញុំបម្រើព្រះអង្គហើយគ្រប់យ៉ាងទាំងអស់ខ្ញុំជឿថាព្រះអង្គនឹងដោះស្រាយសម្រាប់ខ្ញុំតែព្រះអង្គពិតជាស្មោះត្រង់ព្រះអង្គពិតជាស្មោះត្រង់មែនអញ្ចឹងកំឡុងពេលដែលខ្ញុំបន្តធ្វើពន្ធកិច្ចរបស់ព្រះអង្គបម្រើព្រះអង្គខ្ញុំនៅតែបន្តទៅបង្រៀនក្មេងនៅតំបន់មួយហើយគាត់ជាក្មេងក្រីក្រអញ្ចឹងតាមរយៈកិច្ចការដែលខ្ញុំធ្វើជាមួយពួកគាត់វាជាការកំសាន្តចិត្តរបស់ខ្ញុំហើយវាជាអំណរមួយដែលធ្វើឲ្យខ្ញុំកាន់តែមានកម្លាំងចិត្តនៅពេលដែលឮសំឡេងក្មេងដែលគាត់ហៅយើងអ្នកគ្រូគាត់ស្រឡាញ់យើងគាត់ចុះចិត្តយើងហើយគាត់ពិតជាឲ្យតម្លៃយើងនៅពេលដែលរៀងរាល់សប្តាហ៍នៅពេលដែលខ្ញុំទៅអ្វីដែលប៉ះពាល់ចិត្តខ្ញុំជាងគេនៅពេលដែលខ្ញុំឃើញកូនសិស្សក្មេងៗតូចៗរបស់ខ្ញុំគាត់អង្គុយចាំយើងនៅមាត់ទ្វារនៅពេលដែលយើងទៅគឺគាត់រត់មកហើយគាត់ឱបយើងហើយអ្នកគ្រូមកហើយវាជាអីមួយដែលប្រាប់ខ្ញុំថាអត់មានអីដែលមករាំងស្ទះខ្ញុំក្នុងការដែលខ្ញុំបម្រើព្រះអង្គនេះទោះជាការបៀតបៀននឹងធំប៉ុណ្ណាព្រះអង្គប្រាប់ទេដើរជាមួយព្រះអង្គមិនមែនស្រួលទេគឺមានបញ្ហាប៉ុន្តែតែចាំថាគ្រប់បញ្ហាទាំងអស់ព្រះអង្គអាចដែរឲ្យយើងនៅម្នាក់ឯងនេះហើយខ្ញុំក៏អរគុណសម្រាប់បងបងផ្សេងទៀតដែលគាត់ញោមដឹងថាគាត់ជឿខ្ញុំប៉ុណ្ណាឬក៏ញោមអត់ទៀមទីឲ្យគាត់ជឿខ្ញុំមិនដែរខ្ញុំជឿថាព្រះមានទឹកញាក់ក្នុងជីវិតរបស់ពួកគាត់ដែលពួកគាត់ហ៊ានចូលមកចិត្តខ្ញុំលើកទឹកចិត្តខ្ញុំហើយផ្ដល់នូវអនុញ្ញាតនឹងឲ្យខ្ញុំមានឱកាសក្នុងការដែលខ្ញុំនៅតែបន្តពន្ធកិច្ចធ្វើជាមួយនឹងកុមារហើយខ្ញុំឥឡូវនេះខ្ញុំនិយាយស្មោះត្រង់ខ្ញុំសប្បាយចិត្តហើយអញ្ចឹងខ្ញុំចង់ទៅលើកទឹកចិត្តអស់លោកអ្នកបងប្អូនថានៅក្នុងការបៀតបៀនមួយដែលធ្វើឲ្យយើងបាក់ទឹកចិត្តប៉ុន្តែយើងត្រូវស្វែងរកចំណុចល្អមួយនៅក្នុងកិច្ចការទាំងអស់ហ្នឹងប្រសិនបើអត់មានពេលហ្នឹងប្រហែលជាខ្ញុំរកខ្លួនឯងអត់ឃើញហើយខ្ញុំនៅតែគិតថាអូគេល្អមែនហេតុអីគេធ្វើបានហេតុអីអញ្ចឹងអញ្ចឹងខ្ញុំអត់បានស្វែងរកព្រះអង្គទេខ្ញុំនៅតែសម្លឹងមើលមនុស្សប៉ុន្តែឆ្លងកាត់នៅមេរៀននេះខ្ញុំតែងតែគិតថាគ្រប់ពេលដែលខ្ញុំមានបញ្ហាអ្នកដែលខ្ញុំត្រូវតែស្វែងរកគឺព្រះអង្គខ្ញុំអធិដ្ឋានអាចប្រកបពី
ហើយសូមកម្លាំងមកពីព្រះអង្គឲ្យបងបង្ហាញខ្ញុំថាខ្ញុំគួរធ្វើអីបន្តទៀតហើយខ្ញុំចង់លើកទឹកចិត្តអស់លោកអ្នកបងប្អូនទាំងអស់គ្នាសូមកុំឲ្យបញ្ហាយកឈ្នះនៅលើជំនឿរបស់យើងហើយសូមកុំឲ្យបញ្ហាបាំងយើងមួយព្រះអង្គត្រូវស្វែងរកព្រះអង្គព្រោះព្រះយើងធំជាងបញ្ហាដែលយើងបានជួប